សួស្តីលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទព័ត៌មានថ្មីក្តៅៗមួយដែលតាក់ទងទៅនឹងរឿងធំមកដល់ហើយប្រធានគណៈមេធាវីបានបដិសេធជាមួយបុណ្យរស្មីហៅបុណ្យផាមិនមែនជាមេធាវីទេហើយពេលនេះកំពុងពិនិត្យសិក្សាស្រាវជ្រាវចាត់ការតាមផ្លូវច្បាប់រឿងរ៉ាវស្នេហាត្រីកោណរវាងបុរសជាសង្សារថ្មីដែលមានឈ្មោះថាបុណ្យផានិងនារីម្នាក់ដែលជាអ្នកលក់អនឡាញដ៏ល្បីល្បាញបានធ្វើឲ្យមហាជនជាច្រើនផ្ទុះការមិនពេញចិត្តខឹងសម្បានិងទង្វើបែបនេះដោយសារបាទតែខាងនារីខាងលើសុកចិត្តចាក់ចេញបាទទៅមានអ្នកថ្មីទាំងមិនអាឡោះអាឡៃអ្វីសោះមិនតែប៉ុណ្ណោះនារីខាងលើជាយាមរកបាទយកទ្រព្យសម្បត្តិពីប្តីប្រមាណរាប់ម៉ឺនដុល្លារផងដែរយ៉ាងណាទៅមិញករណីខាងលើនេះកាន់តែក្តៅកកុកដោយហេតុមានសារសម្លេងពី Telegram រវាងគូស្នេហ៍ថ្មីនេះបានកំពុងតែតាមដានពីសំណាក់មហាជនលើពីនេះយោងតាមលិខិតរបស់ប្រធានគណៈមេធាវីលីច័ន្ទតុលាបានជំរាបដល់លោកបាជាច័ន្ទតុលាអំពីពាក្យស្នើសុំធ្វើអន្តរាគមលើករណីឈ្មោះបុណ្យរស្មីហៅបុណ្យផាតាំងខ្លួនជាមេធាវីខុសច្បាប់គណៈមេធាវីបានធ្វើការស្រាវជ្រាវលើឈ្មោះបុណ្យរស្មីហៅបុណ្យផាជាលទ្ធផលឃើញថាឈ្មោះបុណ្យរស្មីមិនមែនជាមេធាវីឡើយទន្ទឹមនឹងនេះដែរប្រធានគណៈមេធាវីបានស្នើសុំអន្តរាគមន៍ចាត់វិធានការលើឈ្មោះបុណ្យរស្មីហៅបុណ្យផាដែលបានតាំងខ្លួនជាមេធាវីខុសច្បាប់ដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរចំពោះបាសហគមន៍គណៈមេធាវីនឹងពិនិត្យលើសកម្មភាពប្រកបវិជ្ជាជីវៈមេធាវីខុសច្បាប់របស់បុណ្យរស្មីហៅបុណ្យផាទៅតាមនីតិវិធីច្បាប់ជាធរមានអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទបើសិនជាគាត់មិនមែនជាមេធាវីហើយគាត់ប្រាប់គេថាគាត់ជាមេធាវីបាទគឺមិនរួចទេប្រិយមិត្តបាទមិនរួចទេអាហ្នឹងយើងនិយាយការប៉ិតដឹងតែធ្ងន់ហើយបាទដឹងតែធ្ងន់ហើយអញ្ចឹងតាក់ទងទៅនឹងអត្ថបទព័ត៌មានរឿងរ៉ាវចំនួនអ្នកទី3ដែលចូលមកបំបែកស្នេហ៍នេះគឺឃើញថាផ្ទុះមែនតែនបាទផ្ទុះមែនតែនណាប្រិយមិត្តអញ្ចឹងគេហៅថាអ្នកណាចងនៅនឹងអ្នកដែលត្រូវស្រាយណាអ្នកដែលត្រូវស្រាយអញ្ចឹងរឿងរ៉ាវដូចគ្នាណាស្រឡាញ់គ្នា4 5ឆ្នាំហើយមិនស្មើនឹងស្គាល់គេ3ខែទៅ4ខែនេះបាទគឺឃើញមានច្រើនហើយហើយក៏បរាជ័យដែរបាទហើយក៏បរាជ័យដែរតាក់ទងទៅនឹងអត្ថបទព័ត៌មានប្រិមិត្តក៏មានតែប៉ុណ្្នឹងដែរបាទលើកទៅលើលួត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែអ្វីទៅជាចុងក្រោយ admin ស្តង់ដាសូមជម្រាបលាបាន